ទស្សនិកជនជាទីមេត្រីអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជានៅថ្ងៃទី26ខែសីហាឆ្នាំ2020បានចេញសេចក្តីថ្លែងការណ៍ដែលតតចោលនៅព័ត៌មានដែលថារដ្ឋាភិបាលកម្ពុជាបានបិទសិទ្ធិពលរដ្ឋមិនឲ្យជជែករឹសលើកឡើងពីបញ្ហាព្រំដែន បន្ទាប់ពីមានមតិមួយចំនួនក៏ដូចជាវិសុខ្លះបានលើកឡើងដោយចោទប្រកាន់បង្កាច់បង្ខូចមកលើរដ្ឋាភិបាលកម្ពុជាថាបានបិទសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋក្នុងការជជែករឹសលើកឡើងពីបញ្ហាព្រំដែនរបស់ជាតិ អង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជានៅថ្ងៃទី26ខែសីហាឆ្នាំ2020បានចេញសេចក្តីថ្លែងការណ៍ទាត់ចោលព័ត៌មាននោះដោយចាត់ទុកថាជាព័ត៌មានបំភ្លៃនេះបើតាមសេចក្តីថ្លែងការណ៍ដែលបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅល្ងាចថ្ងៃទី26ខែសីហាឆ្នាំ2020ក្នុងសេចក្តីថ្លែងការណ៍ដដែលនេះអង្គភាពអ្នកនាំពាក្យបានបញ្ជាក់ជូននៅប្រសាសន៍ក៏ដូចជាគោលចំហររបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជ
ឆ្អាតនឹងព្រំដែនរឿងទៅមើលព្រំដែនរឿងស្រឡាញ់ទឹកដីគឺជារឿងដ៏ល្អរបស់ប្រជាពលរដ្ឋខ្មែរគ្រប់រូបមិនមែនជារឿងខុសច្បាប់នោះទេប៉ុន្តែអ្វីដែលជារឿងអាក្រក់ដែលយើងមិនអាចអត់ឱនឲ្យបាននោះគឺការបំភ្លៃការមូលបង្កាច់និងការញុយញងដោយយកប្រធានបទព្រំដែនមកបំភ្លៃមូលបង្កាច់ញុយញងក្នុងចេតនាលាក់លៀមដ៏អាក្រក់ក្នុងការផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់គឺយើងត្រូវអនុវត្តច្បាប់ការមូលបង្កាច់ការបំភ្លៃខុសពីការពិតការញុយញងវាមិនមែនជាសេរីភាពនៃការបញ្ចេញមតិនៅក្នុងក្របខ័ណ្ឌសង្គមប្រជាធិបតេយ្យនោះទេគឺជាបទល្មើសជាក់ស្ដែងទោះជាយ៉ាងនេះក្តីអង្គភាពអ្នកណែនាំពាក្យរដ្ឋាភិបាលបានវាតម្លៃខ្ពស់ចំពោះជនរួមជាតិទាំងអស់ដែលបានយកចិត្តទុកដាក់ឈឺឆ្អាលព្រួយបារម្ភពីបញ្ហាព្រំដែនជាអាយុជីវិតនៃអធិបតេយ្យរបស់ជាតិដែលសរបញ្ជាក់ឲ្យឃើញពីមនសិការឆន្ទៈស្មារតីសាមគ្គីជាតិដ៏រឹងមាំដែលជាកាតព្វកិច្ចរបស់ប្រជាពលរដ្ឋគ្រប់រូបអង្គភាពអ្នកណែនាំពាក្យថែមទាំងគូបញ្ជាក់ជូនជាថ្មីម្ដងទៀតអំពីការបដិញ្ញាចិត្តដ៏មុតមាំជាប្រវត្តិសាស្ត្រខ្មែរដោយឥតងាករេនៃរាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្ដេចនាយកហ៊ុនសែនក្នុងការពុះពារជំនះគ្រប់ឧបសគ្គដើម្បីបន្តឆ្ពោះទៅសម្រេចឲ្យខានតែបាននៅគោលដៅជាយុទ្ធសាស្ត្ររបស់ខ្លួនក្នុងការកសាងបន្តព្រំដែនកម្ពុជាជាក់លាក់មួយរវាងប្រទេសជាមិត្តជិតខាងជាពិសេសជាមួយមិត្តវៀតណាមឲ្យមានភាពច្បាស់លាស់ត្រឹមត្រូវតាមផែនទីដែលគូនឹងបានសារទុកដោយអាណាព្យាបាលបារាំងឲ្យខ្លាយទៅជាព្រំដែនសន្តិភាពមិត្តភាពសហប្រតិបត្តិការនិងការអភិវឌ្ឍដើម្បីឧត្តមប្រយោជន៍សម្រាប់ប្រទេសជាតិនិងប្រជាជនកម្ពុជាគ្រប់ស្រទាប់ជនថ្នាក់ក្នុងពេលបច្ចុប្បន្ននិងអនាគត